Good afternoon, everybody. Welcome back to English Class. Today we are learning English about spelling words with letter UI. But Sayon Susday, Kun Kun Tiang Okni, Som Swakum, Mokan Tana Pisa Onkle, Dumbong Tangani, Yung Rian Chimwikni. អំពីការប្រកបពាក្យជាមួយនឹងអក្សរ UI ប៉ុន្តែមុនចូលដល់នៃការសិក្សាមេរៀនសូមជួយចុចពាក្យជាវឬពាក្យ Subscribe អូខេចឹងថ្ងៃនេះលោកគ្រូបង្រៀនកូនៗទាំងអស់គ្នាអំពីការប្រកបពាក្យជាមួយនឹងអក្សរ UI គេ UI សំឡេង U ដូចជាពាក្យថា fruit ផ្លែឈើ ពាក្យថា juice ទឹកក្រូចពាក្យថាស៊ូតឈុតគេឈុតសំលៀកបំពាក់ឬក៏សំលៀកបំពាក់ជាកំភ្លែកំភ្លែសូតខេតវ៉ាលីរីគ្រូចជ្រើសរើសគ្រូសនីវាអញ្ចឹងពាក្យទាំងអស់នេះសុទ្ធតែប្រកបសំឡេងអ៊ូទាំងអស់អូខេ ឥឡូវកូនៗទៅមើលការប្រកបពាក្យនីមួយៗភ្ជាប់ជាមួយនឹងឧទាហរណ៍ខ្លះៗដែរអូខេឥឡូវយើងមើលពាក្យនេះយើងអានថា brood okay brood ប្រកបជាមួយនឹងអក្សរ F R U I T អានថា brood ថ្នាក់ពាក្យជានាមប្រែថាផ្លែឈើឧទាហរណ៍ថា I like bananas ខ្ញុំចូលចិត្តផ្លែចេកពាក្យបន្ទាប់ទៀត ប្រកបជាមួយនឹងអក្សរ J U I C E អានថា juice អានថា juice ថ្នាក់ពាក្យជានាមប្រែថាទឹកក្រូច ទឹកដែលគេចម្រាញ់ចេញពីផ្លែក្រូច ឧទាហរណ៍ថា I drink juice every day ខ្ញុំផឹកទឹកក្រូចជារៀងរាល់ថ្ងៃ ពាក្យបន្ទាប់ទៀត ប្រកបជាមួយនឹងអក្សរ S U I T អានថា suit suit ថ្នាក់ពាក្យជានាម សំលៀកបំពាក់ឈុត ឬក៏សំលៀកបំពាក់ជាកំភ្លែកំភ្លែដូចជាសំលៀកបំពាក់របស់ ទីហ៊ាន របស់ពេទ្យ គេឲ្យឈ្មោះថា suit ឧទាហរណ៍ថា serious acute suit នាងស្លៀកពាក់សំលៀកបំពាក់ស្អាត ពាក្យបន្ទាប់ទៀតប្រកបជាមួយនឹងអក្សរ S U I T C A S E អានថា suitcase ថ្នាក់ពាក្យជានាម ប្រែថា Wally ឧទាហរណ៍ថា I have 3 suitcases ប្រែថាខ្ញុំមាន Wally ចំនួន 3 Wally សម្រាប់ដាក់ខោអាវណា ពាក្យបន្ទាប់ទៀត ប្រកបជាមួយនឹងអក្សរ A E C R U I T អានថា recruit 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 ថ្នាក់ពាក្យកិរិយាសព្ទប្រែថាជ្រើសរើសអ្នកមកធ្វើការងារថ្មីណា ឧទាហរណ៍ថា she a recruiter នាងគឺជាអ្នកជ្រើសរើសអ្នកមកធ្វើការងារថ្មី ពាក្យបន្តទៀតគឺ C R U I S E អានថា cruise អានថា cruise cruise ប្រែថានាវាកំសាន្ត ឧទាហរណ៍ថា the cruise is big the cruise is big នាវាកំសាន្តគឺមានទំហំធំគឺធំ អូខេ ឥឡូវលោកគ្រូសង្ខេបសំឡេង U ឲ្យឡើងវិញ មានដូចជាពាក្យថា fruit ផ្លែឈើ juice ទឹកក្រូច suit សំលៀកបំពាក់ជាឈុតឬក៏ជាកំភ្លែ
suitcase wally recruit chere neak thmey mok thveu ka cruise nevi kamsan cheng piet nang ok khang leu ni sot tae prakop chi muoy nang somleing u na keu somleing u tang ok tae mien piet khla tiet keu prakop mon men chi somleing u te ok khla yeu te meu piet pi tiet dae mon men chi somleing u doe chi piet tha guitar គេ guitar មិនមែនជាសំឡេង u ទេ គឺជាសំឡេង e ណា guitar គេ guitar ប្រែថា guitar ឧបករណ៍តន្ត្រី building building គេ building ប្រែថាអាគារ ណា គេ អាគារ អញ្ចឹង សំឡេង e ណា អាគារ អូខេ អញ្ចឹង ពីលោកគ្រូ អំពី សំឡេង u លោកគ្រូ សូម បញ្ចប់ ត្រឹមតែ ប៉ុណ្ណេះ